ិតប្រកបកតញ្ញូមួយបែបទៀតគេហៅថាកតញ្ញូលែមលើមពីមានអកតញ្ញូលែមលើមមួយទៀតដែលដឹងកតញ្ញូលែមលើមអត់លើមអត់លើមអីតម៉ែនោះមានអីច្រើនបន្តិចអត់លើមអត់លើមមកធ្វើល្អឲ្យច្រើនទៅក្រៃលោអញបានផ្ទះនឹងឬក៏ក្រៃលោអញបានឡាននឹងឬក៏ក្រៃលោបាននេះបាននោះអានឹងកតញ្ញូលែមលើមមែនកតញ្ញូអានេះមាយាយើងមើលពីក្រៅដោយកតញ្ញូអញ្ចឹងប៉ុន្តែមាយាសុតហ្មងបើជាកតញ្ញូពិតប្រកបដែលប្រពុតប្រាប់ថារស់បានដោយកម្រគឺធ្វើដោយមិនសង្ឃឹមយកស្អីទៅទៀតអីក៏មិនចង់បានដែរតែអ្វីដែលជាទឹកចិត្តឧទាហរណ៍ធម្មតាខ្លះកូនជូនអីទៅគាត់ហូបពិសាខ្លួនឯងខ្លះកន្សំទុកខ្លះទីបំផុតគាត់ឲ្យកូននឹងមិនមែនជាការទៀមទារបស់កូនទេប៉ុន្តែជាទឹកចិត្តម៉ែចេះតែសន្សំឲ្យកូនអញ្ចឹងទៅនេះមិនមែនកតញ្ញូលែមលើមទេយល់ទេមិនមែនលែមលើមទេអាហ្នឹងអានោះដល់ម៉ែបខំតិចបន្តយោបងប្អូនខ្លះតដើមតគេអកទៅទីបំផុតធ្វើបុណ្យកតញ្ញូដែរណូណូអាត្មាឧទាហរណ៍អារបៀបគោរពរបៀបដូចកតញ្ញូមើលពីក្រៅដូចកតញ្ញូអញ្ចឹងប៉ុន្តែមែនទេមើលមែនទេមិនមែនទេកូនម្នាក់ឧទាហរណ៍ថាខំរៀនម្ដាយនឹងរលុយឲ្យរៀនរហូតរៀនចប់ Master PhD អីចឹងណាដល់ទៅធ្វើការនៅធនាគារឬក៏ធ្វើការនៅអង្គការស្អីបានប្រាក់ខែរាប់ពាន់តាមពិតមិនតាន់បានចាំម៉ែផងត្រូវពេលមានប្រពន្ធហ្នឹងមែនទេមែនទេមែនទេចឹងមែនទេហ្នឹងហើយវាចុះឯងដល់ពេលមានក៏មានទៅម៉ែមានទៅថាអីម៉ែចង់ទៅចម្លងកូនឲ្យមានប្តីមានប្រពន្ធនឹងហើយម៉ែឪខ្លះបានកូនរៀបការអស់ថងប់បិទនៃចិត្តទៀតនោះប៉ុន្តែដល់ពេលមានប្រពន្ធមិនមានកូនមិនចឹងមានកូនមិនចឹងមិនចឹងអ្នកអប្រាក់ខែ1000 2000ហ្នឹងស្រាប់តែនៅតែតឹងផ្អឹសណាប្រពន្ធទាអលង្ការពូឥឡូវខិនតែមុខមាត់ស៊ីនឹងមិនសម្បើមណាមានអាបបោមាត់នោះក៏ហោមស៊ីចម្ពូអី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 ទៅស៊ីការគេនឹងទៅស្លៀកដដែលដដែលវាមិនចោះគេទៅទៅតែផ្លាស់ម៉ូតមែនទេបើឈុតនឹងវាស្អាតហើយដឹងតែស្អាតទេប៉ុន្តែវាស្លៀកតាមនឹងគេថាឯងនឹងវាគ្មានអីលើសពីនឹងមែនទេអញ្ចឹងហ៎ហើយបើថាគ្មានលុយទិញក៏ទៅជួលគេស្លៀកឲ្យវាដូរម៉ូតមែនទេណ no. ច្រើនរឿងណាច្រើនរឿងហ្នឹងអាលុយកូនទៅរៀនកូនឈឺតាំងផ្អើប្រាក់ខែឡើងរាប់ពាន់នៅតែតាំងផ្អើស្រាប់តែគាត់ចេះនឹកអញ្ចឹងរបៀបនៃការដឹងគុណពិតណាអាត្មាកាន់បញ្យលណាស្រាប់តែគាត់នឹកទៅដល់ម៉ែគាត់អូយម៉ែអញកាលមុនលក់តែតកួនលក់តែចេកអាំងហើយគាត់មិនសមលុយឲ្យឯងរៀនបានចប់ហើយឯងអាលុយប្រាក់ខែមកសន្ធឹកនៅតែតាំងផ្អើអីចុះម៉ែអញនឹងពិបាកមិនទៅអីកាលនោះបន្ទោសម៉ែទៀតណាម៉ែស្លៀកមិនល្អអីក៏មកអីម៉ែអញក៏ខិចស្ទើរតែអញ្ចឹងទៀតណាព្រោះតែគាត់មិនហ៊ានស្លៀកស្អាតហូបឆ្ងាញ់ខ្លួនគាត់នឹងហើយបានសំលុយឲ្យយើងបានរៀននោះមែនទេមែនទេមែនទេធ្លាប់ទេ
ដល់ទៅវានឹកទៅដល់អាកន្លែងហ្នឹងស្លុតចិត្តអូម៉ែអញហើយមកជីវិតមិនដែលឃើញគាត់ហូបឆ្ងាញ់មិនដែលឃើញគាត់ស្លៀកល្អមិនដឹងថាគាត់ពិបាកប៉ុណ្ណាទៅស្រាប់តែទៅសុំគោរពម្ដាយហើយដូចបវារណាចឹងថាពីថ្ងៃហ្នឹងទៅម៉ែកុំធ្វើអីកុំលំបាកទៀតអីចាំកូនអ្នកចិញ្ចឹមថែរក្សាម៉ែណាន ឹងមានប្រកាសអីតិចតួចអីឈប់ឲ្យគាត់ពិបាកហើយក៏មិនដើម្បីទៀមទីអីតទៅទៀតទេមានន័យថាភាពលំបាករបស់ម៉ែនឹងគ្រប់គ្រាន់ហើយដើម្បីអញដឹងចឹងហ្មងណាដឹងចឹងហ្មងណាមិនបាច់លោកទេអានោះមិនបាច់លោកទេខ្លាំងជាងលោកទេទៀតមនុស្សចេះគិតអញ្ចឹងខ្លាំងជាងលោកទេឲ្យស្ដាប់ទៀតវាគិតពីក្នុងខ្លួនហ្នឹងណាប៉ិនកូនមាន2នាក់ក្នុងគ្រួសារហ្នឹងណាកូនម្នាក់ទៀតគិតតដើរលេងទេមិនសូវគិតអីទេប៉ុន្តែឃើញកូនម្នាក់ដែលគាត់យល់នឹងទៅបំរើម៉ែក៏គិតថាអេបើឯងមិនទៅបំរើដែរទេខ្លាចម៉ែស្រឡាញ់អានឹងជាងណែវាកើតពីចេះវិញអាគិតចិត្តនេះមិនមែននឹកគុណម៉ែទេខ្លាចម៉ែលំអៀងអញ្ចឹងក៏ទៅហុចបាយហុចទឹកដែរទៅខៃឡូខៃឡូអាស្អីស្អីសល់នឹងខៃឡូអាស្អីស្អីសល់នឹងបានមកអញដែរហ្នឹងហើយលបៀបកូនមួយទៀតមើលទៅដូចដឹងគុណយ៉ាងប៉ុន្តែចិត្តខាងក្នុងមែនទេណាមែនទេណានេះកូនទាំងពីរនឹងបើយើងមើលពីក្រៅដូចថាដឹងគុណអញ្ចឹងប៉ិនកតញ្ញូដែលប្រពុតសរសើរថាល្អហើយដែលកម្រមាននោះគឺកូនទី1នោះអាដឹងដល់ដឹងលែងចង់បានអីហ្មងណាអ្នកដឹងគុណពិតប្រាកដឈប់ចង់បានអីញាតិញោមញាតិញោមកតញ្ញូពិតប្រាកដឈប់ចង់បានអីហើយតែម៉ែឲ្យរឿងរបស់ម៉ែទេដូចថាអស់ពីគាត់ទៅគាត់ចាស់ទៅមិនដឹងទុកឲ្យណាមានតែឲ្យកូនក៏ទទួលដែរប៉ុន្តែមិនមែនចង់បានទេម្ដាយខ្លះបើកូនអត់ទទួលគាត់បាក់ចិត្តទេព្រោះគាត់ខំរស់ដើម្បីទុកឲ្យកូនបើកូនមិនទទួលពីគាត់ដឹងឲ្យណាគេអញ្ចឹងណាលោកយាយអញ្ចឹងហ៎យល់ទេយល់ទេហ្នឹងហើយកូនចឹងចឹងក៏គេមានដែរមិនបាច់ស្ដាប់លោកទេក៏គេអាចធ្វើបានដែរមានហ្នឹងហើយដូចថ្មមានគំនិតហ្នឹងតាំងពីក្មេងមកមិនដែលស្ដាប់លោកទេផងរវាងម៉ែនិងកូនអាថ្មជាមួយញោមថ្មតាំងពីទូចមកប្រើតែពាក្យខ្ចីគ្នាហ្នឹងមិនហ៊ានប្រើវាដូចជាឆ្ងាយគ្នាពេកមកនឹកឃើញម្ដងនោះអាថ្មទៅបង្រៀនហើយញោមគាត់ខ្វះខាតមែនទេហើយគាត់ប្រើពាក្យមកខ្ចីអាថ្មញោមគុនដល់ហើយខ្ចីប្រហែលម៉ឺនទេកាលហ្នឹងទៅពេទ្យមកស្លុតចិត្តណាដូចថាដូចជាថាដូចអ្នកដតីអីចឹងណាអាត្មាងងញោមញោមកំប្រើចឹងកំប្រើពាកចឹងណាពេលណាអាត្មាមានមកឲ្យញោមមកពេលណាកូនអត់កូនសុំម៉ែមកអាហ្នឹងមែនមែនទេអីកូនខ្លះមានចឹងញាតិញោមហើយទៅប្តឹងយកផ្ទះពីម៉ែទៀតចឹងចឹងអីណាខ្លះពេលឪពុកឈឺសុំឲ្យពេទ្យចាក់ធ្វើម៉េចឲ្យឪពុកនិយាយបានឲ្យបាននិយាយជាមួយកូនស្មានតែអីអស់ចាទៅសួរឪអាឡានហ្នឹងឲ្យអាណាសួរសួរបច្ចៈឡានហ្នឹងឲ្យអាណាអញ្ចឹងអីវ៉ាន់មែនទេញាតិញោមយកតែធัวចឹងធัวគឺអ្វីធัวគឺជីវិតយើងនឹងឯងអត់មានអីដតីទេញាតិញោមមកលើករឿងមួយបញ្ចប់រឿងកតញ្ញូលេមលើម
កតញ្ញូលេមលើមសម័យប្រពន្ធគង់នៅណាវាពាក់ព័ន្ធនឹងពាក្យខ្មែរយើងនិយាយថាឈើកូន10មិនស្មើឈើច្រត់មួយនោះដែលលើហ្នឹងហើយរឿងហ្នឹងចេញពីរឿងហ្នឹងអាពាក្យថាឈើកូន10មិនស្មើឈើច្រត់មួយនោះអឺគាត់មានកូន4នាក់សិតតប្រុសហើយគាត់មានទ្រព្យ800,000កហបណៈច្រើនហើយពូកហបណៈនឹងបើគិតថ្លៃជាងដុល្លារទៀតអាត្មាធ្លាប់គិតប្រមាណនេះភ្លេចទៅប្រហែលជា4 10ដុល្លារក្នុងមួយកហបណៈនឹងប្រហែលជា5ឬក៏អីទេប្រហែលប៉ុណ្្នឹងតាមមើលអី4 800,000ច្រើនដែរគាត់រៀបការឲ្យកូនគាត់ហើយហើយគាត់ពោះម៉ាយព្រាមនឹងគាត់ពោះម៉ាយដូចនេះហាពោះម៉ាយពោះម៉ាយនឹងមេម៉ាយខុសគ្នាមិនពោះម៉ាយប្រុសមេម៉ាយស្រីហ្នឹងហើយញាតិញោមខ្លះមកលឺគាត់និយាយអូតានឹងគាត់មេម៉ាយហើយឥឡូវមិនត្រូវទេប្រុសគឺពោះម៉ាយណាហ្នឹងហើយដល់ពេលគាត់ចែកឲ្យកូនគាត់ម្នាក់មួយសែនម្នាក់មួយសែនធ្វើដើមរោស៊ីអញ្ចឹងគាត់ត្រៀមទុកខ្លួនគាត់400,000ទៀតពេលចាស់ទៅនឹងកុំឲ្យពិបាកកូនអញ្ចឹងណាគាត់គិតអញ្ចឹងទេប៉ុន្តែកូនគេថាអីឪគាត់ដូចនៅមានកម្លាំងដែរតោះហើយលោតាគាត់យកប្រពន្ធមួយទៀតទៅអាលុយ400,000ហ្នឹងបានទៅប្រពន្ធគាត់ហ្នឹងវាគិតអញ្ចឹងណាគំនិតអខអីល្អហាគេតាំងធ្វើល្បិចទៅបំរើគេណាត់គ្នាទៅបំរើធ្វើមិនបន្ទន់ចិត្តគេហៅល្បិចបន្ទន់ឆ្អឹងហ្នឹងហើយអញ្ចឹងបានថាមនុស្សចាញ់បោកគេតែរឿងគេធ្វើល្អហ្នឹងយន់យោសម្ដីល្អគេធ្វើកាយវិការល្អឃើញគោរពហ្នឹងណាច្រើនតែចាញ់បោកតែពេលហ្នឹងអញ្ចឹងបានមកប្រៀបប្រាប់ពាក្យថាម៉េចណាគេតែងសង្កេតឃើញស្រមោចងប់នៅក្នុងពាងស្ករគេកម្រឃើញស្រមោចងប់នៅក្នុងពាងអំបិលមែនទេអំបិលបើវាលាយទឹកហើយស្រមោចធ្លាក់ទៅពិតជាងប់ហើយប៉ុន្តែស្រមោចមិនងាយដាក់ខ្លួនវាទៅជិតអំបិលទេតែបើឃើញស្ករវិញឲ្យឡូនមែនទេហើយឃើញងប់ឲ្យហែជុំវិញអាចារ្យស្ករហ្នឹងដោយសារវាផ្អែមរឿងហល់ថ្ងៃនេះចាញ់បោកគេសពគ្រប់តែរឿងផ្អែមហ្នឹងតែហ្មងទាំងរឿងប្រុសរឿងស្រីរឿងបោករឿងប្រឆោតមែនទេមែនទេសត្វឆ្លប់ឆ្លងកាត់ហ្នឹងមែនទេហ្នឹងហើយដូចក្មេងៗគេស្រឡាញ់គ្នាគេយកអាផ្អែមឬក៏យកអាកញ្ញាកញ្ញាទៅហ៎ផ្អែមហ្នឹងហើយបែករឿងតិចទៀតហ្មងម៉ែអាត្មាបញ្ញាប់ទៅប្រជុំហ្មងរឿងរុយឲ្យពេញពីងពេញពីងគេមិនធ្វើសបុកដាក់រុយដាក់មូសដល់ធ្វើឲ្យអានេះជារឿងកតិទេណាពេញពីងគេហៅអឺអ្នកបងរុយចូលលេងផ្ទះខ្ញុំសិនរុយគេដឹងហ្នឹងអាគាត់ឲ្យបោកអញហ្មងដឹងណាហៅថងថងចឹងបោកឲ្យបោកអញហ្នឹងដល់ហើយមិនចូលអីមិនចូលគេតាំងប្រើយុទ្ធវិធីគេថាអូសំលេងបងរុយហើទៅលឺព្រោះណាណាមើលពីចម្ងាយគ្រាន់តែភ្នែកនឹងចាំងភ្លេចភ្លេចភ្លេចដូចពេជ្រចឹង
បើបានចូលមកចិត្តបន្តិចខ្ញុំសុំគយគុណដឹងល្អក៏ប៉ុណ្ណាហើយនឹងអីដល់មកចិត្តមិនដឹងថាស្អាតអូបើបានមើលផ្ទាល់ភ្នែកមិនដឹងប៉ុណ្ណាអញ្ចឹងវាចូលបាត់ប្រយ័ត្នទៅនឹងចិត្តដល់មកវាបាត់ប្រយ័ត្នទៅដល់គេបញ្ចោយូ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 គេធ្វើចូលឡើងច្រឡំមកទុំប៉ុកគេកន្លោះកន្ទុយផលមែនអីចំណៃពីពេងបើតាមហ្នឹងមនុស្សភាកច្រើនគ្រោះថ្នាក់ដោយសារតែពាកលួងលោមអញ្ចឹងបានពាកមួយនិយាយថាចិត្តល្អជាបុណ្យក៏ប៉ុន្តែចិត្តទុនជាទោសញាតិញោមជួយនរណាម្នាក់កុំព្រោះតែគេអង្វរមានប្តីប្រពន្ធជាច្រើនក៏រងគ្រោះដោយសារតែអង្វរហ្នឹងទៅមកប្តីវ័យឡើងបែកក្បាលម្ដងហើយឧទាហរណ៍ណាអញលេងហើយអញជប់ត្រូវខាអតពិហ្នឹងមានអីដល់គេមកអង្វរម៉ែវាបែកក្បាលហ្មងទៀតតាមចិត្តមិនអនុគ្រោះទេប៉ុន្តែចាញ់ពាក្យអង្វរចាំមួយម៉ាត់ហ្នឹងធួអីមិនចាំចាំមួយម៉ាត់ហ្នឹងទៅថាចិត្តល្អជាបុណ្យប៉ុន្តែបើចិត្តទុនជាទោសកុំជួយមនុស្សព្រោះតែគេអង្វរតាមពិតមនុស្សដែលយើងគួរជួយមានច្រើនណាស់អ្នកដែលយើងគួរឲ្យមិនមែនចាំបាច់ទាល់តែអ្នកសុំបានយើងឲ្យទេដូចញាតិញោមប្រគេនចង្ហាន់លោកចឹងមិនបាច់ដល់លោកត្អូនញោមមើលជួយផងវាមិនមែនអត់ទៅលោកអ្នកសុំឯលោកអត់សុំក៏វាអត់ដែរពឹងខ្លះគេរឹកខ្ពស់បន្តិចវាមិនត្អូនត្អែអីពេកអីខ្សែវគ្គប្រពុតប្រពុតមិនដែលឲ្យត្អូនទេអត់ដែរត្អូនលោកណាត្អូនប្រាប់គេលោកនឹងត្រូវទោសទៀតមិនមែនបើត្អូនញោមអើយជួយអាផាផងស្មើអត់អី No No way យល់ទេយើងអត់ធ្វើស្រែផងមកត្អូនស្អីបាទមួយនឹងដើររូវគេមិនដាក់ហីទៅប៉ុណ្ណឹងហ្នឹងយល់ទេញ៉ាំញ៉ាំដូចនេះថាចិត្តល្អជាបុណ្យចិត្តទុនជាទោសតាមពិតមនុស្សជួយគេព្រោះតែចិត្តទុនណាតែងតែមានទោសពេលក្រោយព្រោះមនុស្សអង្វរផ្អែមចុះផ្អែមឡើងច្រើនតែមានល្បិចភ័យច្រើនភ័យច្រើនណាស់មកមិនទាំងអស់ហើយណាអ្នកខ្លះគាត់វាចាល់មែនវាមែនអាហ្នឹងយើងគួរមើលស្ថានភាពមិនមែនថាឲ្យតែពឹងសិតតែមនុស្សអាក្រក់មិនមែនទេណាមិនអញ្ចឹងទេណាប៉ុន្តែមនុស្សធ្លាប់ខុសហើយអង្វរនោះណាអាធ្លាប់ខុសហើយអង្វរអ្នកខ្លះធ្លាប់ខ្ចីលុយយើងហើយអត់សងឯងមកអង្វរទៀតឲ្យទៀតមកអង្វរទៀតឲ្យទៀតយូរទៅជាពាក់ច្រើនដើមច្រើនឡើងចាញ់តែពាក់អង្វរញោមម្នាក់នោះអញឈប់ចាញ់បោកវាជាពាក់អញរាប់ម៉ឺនដុល្លារគិតថាទៅទាលុយទៅដល់គាត់លុតជង្គង់វងម៉ែអើយគិតថារៀបសងហើយវាឡងចុងអារឿងនឹងបើបានដើមទុនប៉ុណ្ណេះទៀតដាក់ទៅបានមកសងទាំងអស់ទៅមកឡងចុងអស់ប្រហែលម៉ឺនទៀតអាឡូនោះនឹងទៅញាតិញោមញាតិញោមចិត្តល្អជាបុណ្យចិត្តទុនជាទោសចិត្តល្អជាបុណ្យចិត្តទន់ជាទោសដូចលោកសំនឹងក៏ដែរតែគេផ្អែមទៅអស់លីងថាមនុស្សដែលល្អគេមិនចាំបាច់ផ្អែមក៏គេល្អដែរមែនទេមែនទេមនុស្សខ្លះគេគ្រាន់តែមិនចេះអែបអបគេគ្រាន់និយាយត្រង់ៗប៉ុនមនុស្សនឹងល្អណាមែនទេ
មនុស្សខ្លះគេគ្រាន់តែមិនចេះសរសើរយើងប៉ុន្តែចិត្តគេល្អណាអ្នកខ្លះសរសើរយើងវិញប៉ុន្តែប្រើសាក្បាច់នៀកវត្តកតុយអោនក្បាលប៉ុន្តែវត្តកតុយសើមុខខាងក្រោយផ្សេងបាត់មនុស្សស្មើមុខស្មើក្រោយជាងកាលអត់មានចិត្តចប់អីច្រើនប៉ុន្តែខាងក្រោយក៏គាត់តែប៉ុណ្្នឹងមែនទេមើលអាត្មាលើករឿងកតញ្ញូលេមលើមឲ្យស្ដាប់បញ្ចប់ដល់ពេលប្រាក់នឹងនៅឪពុកនឹង4សែនទៀតយើងធ្វើម៉េចដើម្បីឲ្យឪឲ្យមកណោះអញ្ចឹងធ្វើឲ្យឪទុកចិត្តអញ្ចឹងធ្វើទេណាទៅបំរើទៅគក់ទៅច្បាច់ទឹកក្តៅទឹកត្រជាក់ដាំបាយថាគ្រប់រឿងហើយបោកគក់ចលក់ខោអាវហ្នឹងធ្វើសពគ្រប់ទៅមកមានពេលខ្លះគាត់ដេកអញ្ចឹងទៅគាត់សម្រាមអញ្ចឹងទៅកូនទាំង4ហ្នឹងគេច្បាច់ជើងម្ខាងដៃម្ខាងម្នាក់អញ្ចឹងទៅច្បាច់ច្បាច់រហូតគាត់លក់ទៅភ្ញាក់ម្ដងគេអត់តន់សម្រាប់ហ្នឹងកូនឯងទៅដេកទៅកូនអត់អីទេល្អណាស់មែនទេធ្វើដល់ឪពុកហ្នឹងទន់ចិត្តបំរើសពគ្រប់បានគេតាំងសួរឪអើឪមានដែលគិតថាចង់យកប្រពន្ធទៀតដែរតាំងគេសួរណាគេសួរអញ្ចឹងបានពុកនោះពុកចាស់ហើយមានដែលគិតថាចង់យកអីហាអញ្ចឹងទេខ្ញុំស្មានតាអ៊ូចង់យកប្រពន្ធទៀតទេខ្ញុំមានតថាអីទេបើអ៊ូចង់យកក៏ខ្ញុំមិនថាអីអានឹងដឹងតាអ៊ូអត់យកបានថាអញ្ចឹងហ្នឹងហើយហ្នឹងហើយប៉ុន្តែខ្ញុំខ្ញងល់គេនិយាយអញ្ចឹងប៉ុន្តែខ្ញុំខ្ងល់ឆ្ងល់ថាបើអ៊ូអត់គិតយកប្រពន្ធទៀតម្ដែលជិះលុយ4សែនហ្នឹងទុកធ្វើអីមិនគុំមិនចែកឲ្យកូនរស់ស៊ីមកស្មានតាពុកមួយកូនចាំមិនរស់ហើយហេអញ្ចឹងក៏ទុកចិត្តឲ្យឃើញកូនល្អមែនក៏ឲ្យអញ្ចឹងពុកមិនដឹងទុកធ្វើអីក៏ចែកឲ្យទៅដល់អញ្ចឹងគេទៅផ្ទះវិញគេប្រាប់ថាអើបើសិនជាខ្វះខាតអីទៅផ្ទះខ្ញុំចុះប្រាប់អញ្ចឹងណាគាត់នៅផ្ទះគាត់4 5ថ្ងៃទៀតប៉ុនអស់ហើយណាលុយគាត់អស់ហើយណាបានគាត់ថាអើយឥឡូវចាស់ហើយទៅនៅមួយកូនចុះឯកូនសបែកផ្ទះហ៎ទៅនៅជាមួយកូនច្បងទី1ដល់តែទៅនៅប្រពន្ធគេមានសบายចិត្តណាស់ព្រោះជំនុំគ្នាទៅនឹងគ្រាន់ទៅបោកឪតាគ្រាន់តែទៅបោកឪតាគេជំនុំគ្នាថាហើយម៉េចបងឯងនឹងគិតម៉េចរឿងបានលុយមិនមែនតែយើងតែអាប្អូនៗក៏វាបានដែរម៉េចមកតនីអះអាងអីរឿងឪហ្នឹងម៉េចចង់ឲ្យគាត់មកស៊ីងាប់នោះហ្នឹងឯម៉េចថាចឹងល្មមតែចឹងប្តីហ្នឹងថាអឺបងធ្វើម៉េចឲ្យបងកូនបកើតចឹងឯងអូនឯងធ្វើម៉េចឲ្យបងដេញឪទៅណាឥឡូវបកលអូនឯងចុះអូនឯងធ្វើម៉េចធ្វើដែរអានេះខ្មោចក្នុងឲ្យដៃខ្មោចព្រៃវិហានយល់ទេយល់ទេដល់ពេលមួយឪពុកហ្នឹងគាត់ពេលព្រឹកគាត់ចុះមកលុបមុខអីនៅខាងក្រោមចឹងទៅរៀបឡើងទៅលើផ្ទះវិញស្រាប់តែកូនស្រីឈរពាំងទ្វារពីលើមកអាម៉េចឪហើយម៉េចគិតថាមកចង់ស៊ីដេកងាប់នោះហ្នឹងឯម៉េចថាអញ្ចឹងទៅមកថាចុកហើយម៉េចម៉ែណាខ្ញុំនេះតែអ្នកបានលុយចាក់អាកូនផ្សេងហ្នឹងវាមិនបានទេម៉េចឲ្យលុយប៉ុណ្្នឹងគិតម៉េចចង់មកស៊ីដេកងាប់នោះហ្នឹងក្តៅឆេវហ្មងមែនទេយីមីចង្រៃអីអើគាត់ថាណាថ្ងៃនេះចិត្តមិនបានណាអីទេអញនៅមានកូនអញទៀតគាត់ចេញពីហ្នឹងទៅកូនទី2កូនទី3ទី4ថាដូចគ្នាដូចគ្នាពួកគេណាត់ទៅបោកអូអត់តើមិនទៅទៅបំរើមែនទេណាអានឹងកតញ្ញូលេមលើមអញ្ចឹងបានម៉ែអូខ្លះមិនតន់អោយអស់ពេកប្រយ័ត្នអ
ប្រយ័ត្នប្រយ័ត្នមានកតញ្ញូលេមលើមអានឹងវាចូលនៅក្នុងសុបិនមួយរបស់ប្របាទពុនពិសាដែលព្រះអង្គជាកនោះឃើញអបសេនតិកោសលច្រឡំបសេនតិកោសលដែលព្រះអង្គជាកនោះឃើញមេកោទៅបៅដោះកូនកោវាជាធម្មតាវាសន្តកូនកោបៅដោះមេប៉ុន្តែក្នុងសុបិនហ្នឹងឃើញថាមេកោទៅបៅដោះកូនកោមានន័យថាដំណតទៅព្រះអង្គថាថ្ងៃក្រោយទៅកូនរស់ដោយសារម៉ែពេលចាស់អះម៉ែកូនរស់ដោយសារកូនពេលចាស់អញ្ចឹងកូនជាអ្នកផ្ដល់នៅស្អីស្អីឲ្យអញ្ចឹងកូនគេរឹកដាក់ឲ្យគេរឹកដាក់បន្តិចឲ្យគេរឹកដាក់បន្តិចឲ្យមុនគេឲ្យលុយទៅធ្វើបុណ្យគេទៅអ៊ូម៉ានម៉ាត់សិនអញ្ចឹងទៅមែនទេឲ្យម៉ែហូបម៉ែឯងព្រមហូបយកទៅឲ្យតែគេជួនកាលគាត់មិនទៅធ្វើបុណ្យណាគាត់អាណិតចៅគាត់ហ្នឹងហើយឲ្យទៅគាត់ឲ្យចៅនេះចៅនោះស្ដីឲ្យតិចឲ្យហូបមកណាអាហ្នឹងឯងមេកោវាកូនវាខ្លាយទៅជាមេកោឯងនេះវាប្រុតជួសទឹកដោះខ្លួនឯងលែងបានហើយមានអីទៅត្រូនត្រូនត្រូនទៅមែនទេមែនទេខ្លាំងណាស់ទៀតបាក់មិញអស់ហើយរស់ដោយសារកូនកូនគេខ្លាំងទៅហើយហ្នឹងហើយណែនិយាយពីព្រាមហ្នឹងទាំង4ហ្នឹងអត់បែកនៅមួយកូនបានគាត់ដើរទៅវិញទៅផ្ទះអស់លុយហើយខ្លាយជាអ្នកសំទានញាតិញោមណែដើរយូរយូរយូរទៅលើតំណែងពពុទ្ធថាព្រះអង្គតែងតែប្រោសសัตว์លោកអញ្ចឹងដឹងទៅរកអ្នកណាទេទៅរកពួកព្រាមវណ្ណៈពោះពោះក៏គេអត់ស្គាល់គាត់ពួកវាចាស់ហើយទៅពឹងគេកលែងបានអាហ្នឹងគេហៅថាយអុនវដៈអរិយវធ្វើហ្នឹងហើយមនុស្សយើងអញ្ចឹងណាទៅជួបព្រះអង្គថ្វាយគុំព្រះអង្គទៅបបិទ្ធប្រកោដំដល់ចម្រើនហើយខ្ញុំព្រះអង្គសូមថ្វាយបង្គំបានព្រះអង្គថាព្រាមហើយមិនបានព្រាមមានទឹកមុខមិនស្រស់បោះអញ្ចឹងហើយខ្លួនអីក៏ប្រឡាក់ប្រឡោះឥន្ទ្រីក៏មិនស្រស់បោះអញ្ចឹងបានប្រាប់ថាឲ្យរីករាយមិនទៅព្រះអង្គហើយកូនជាទីស្រឡាញ់របស់ខ្ញុំព្រះអង្គនឹងឥឡូវវាក្បត់ខ្ញុំព្រះអង្គអស់ហើយរៃរ៉ាប់ប្រាប់ដំណើររឿងអញ្ចឹងទៅឥឡូវនេះមានតែព្រះអង្គទេដែលអាចជួយខ្ញុំព្រះអង្គបានបានព្រះអង្គថាអីទេណែឯងមកត្រូវមករួមមនុស្សដែលត្រូវពឹងនឹងត្រូវហើយការដែលព្រះអង្គជួយមនុស្សសុទ្ធតែឧបាយសុទ្ធតែវិធីញាតិញោមមិនមែនទៅដល់ឲ្យស្អីមានរាសីទេមិនមែនទេអត់ទេបានព្រះអង្គបង្រៀនគាថាគាថាអាត្មាមិនចាំជាបលីទេចាំន័យជាខ្មែរជាសម្រាយចាំវាមិនទឹកស្រង់ទេប៉ុណ្ណីអញ្ចឹងព្រះអង្គបង្រៀនឲ្យបន្តិញឲ្យចាំដែលមានសេចក្តីសម្រាយជាខ្មែរថាខ្ញុំនេះមានកូន4នាក់ប្រាប់អញ្ចឹងណាខ្ញុំនេះមានកូន4នាក់ធ្លាប់ស្រឡាញ់ថ្នាក់ធ្នំកូនអីសពគ្រប់អញ្ចឹងប៉ុន្តែកូនទាំងអស់នោះវាមកហាក់ដូចជាបិសាចដូចជាអរិយដែលវាកលាខ្លួនមកបោកប្រាស់ខ្ញុំអញ្ចឹងនៅពេលដែលវាស៊ីប្រយោជន៍ពីខ្ញុំអស់ហើយវាតតក្បាលខ្ញុំចោលដូចជាគោចាស់ប្រើការលេងកើតដូច្នោះប្រយោជន៍អីដោយកូនរបៀបនេះឮថាឈើច្រត់ប្រសើរជាងព្រោះថាឈើច្រត់អាចស្ទាបផ្លូវបានពេលយប់មើលអីមិនឃើញស្ទាបបានដើរក្នុងទឹកដឹងទឹកជ្រៅទឹករយៈមានឆ្កែចំខំក៏អាចកំឡាឆ្កែបានត្រេតត្រោតក៏អាចទប់ខ្លួនបានកូនរបៀបនេះមិនប្រសើរឡើយព្រះ
ះអង្គឲ្យទិញទិញគាថានឹងឲ្យចាំហើយព្រះអង្គថាគាថានឹងមិនចាំបាច់លាក់ទេអ្នកទៅណាសូទៅទៅណាក៏សូដល់គេស្ដាប់ទៅប៉ុន្តែសម័យនោះវាមានប្រមាណខែម្ដងគេប្រជុំពួកព្រាហ្មណ៍មានវណ្ណៈខ្ពស់ពួកព្រាហ្មណ៍ហ្នឹងហើយព្រាហ្មណ៍គេមានច្បាប់មួយថាបើកូនប្រុសស្រីអណាទទួលមរតកពីឪពុកម្ដាយហើយបោះបង់ឪពុកម្ដាយចោលទោសរបស់គេគឺស្លាប់ចោលគេមានគេដាក់ច្បាប់របស់គេអញ្ចឹងពេលមួយកំពុងតែប្រជុំហ្នឹងកូនកូនឡើងជាព្រាហ្មណ៍កូនហ្នឹងជាព្រាហ្មណ៍មានទ្រព្យតែ4នាក់ទៅនឹងដែរតែព្រាហ្មណ៍ហ្នឹងសុំគេចូលទៅទៅស្ដាប់គេពេលគេប្រជុំគេសម្រាកបន្តិចគាត់សុំពោលគាថាគាថានោះដល់តែពោលទៅគេដឹងប្រវត្តិគាត់អូឮសំឡេងដូចធ្លាប់ស្គាល់ព្រាហ្មណ៍មិត្តភក្តិគាត់នោះប៉ុន្តែគាត់វាមុខសមិះទៅទៅបានគេដឹងប្រវត្តិថាគាត់នឹងពីមុនជាព្រាហ្មណ៍មានទ្រព្យច្រើនត្រូវកូនបោកប្រឆោតយកលុយកាក់អស់ហើយគេសួរថាកូននឹងមានមកអត់កូននោះនឹងអីដូច្នេះគេលើកច្បាប់គេឲ្យសូត្រច្បាប់ឡើងថាតើកូនដែលចាយវាយឬក៏ទទួលមរតកពីឪពុកម្ដាយហើយមិនចិញ្ចឹមឪពុកម្ដាយមានច្បាប់មិនគឺស្លាប់ចោលចឹងទៅកូននឹងភ័យគ្រប់គ្នាមកថ្វាយអង្គមតានោះណាជាឪពុកនឹងឯងដល់ចឹងទៅគេសម្រេចលើឪពុកនឹងសម្រេចថាតាចង់ដាក់ទោសកូនទាំង4នឹងយ៉ាងម៉េចក៏បានដែរចង់សម្លាប់កាត់ដៃកាត់ជើងកាត់ស្លឹកត្រចៀកធ្វើបានទាំងអស់គេធ្វើតាមទាំងអស់ប៉ិនទឹកចិត្តជាឪពុកហ្នឹងញាតិញោមខឹងខឹងមិនខឹងទេខឹងទេខឹងប៉ុន្តែដល់តែថាឲ្យសម្លាប់ឲ្យកាត់ដៃកាត់ជើងឪពុកនឹងគាត់និយាយថាម៉េចទេខ្ញុំមិនទៀមទីអីពីកូនទេអ្វីដែលខ្ញុំទៀមទីបើខ្ញុំចង់បានទ្រព្យខ្ញុំមិនចែកឲ្យកូនទេអ្វីដែលខ្ញុំចង់បានពីកូនត្រឹមតែការរាប់អានគ្នាដោយញញឹមញញែមគឺភាពជាឪពុកនឹងកូនគឺខ្ញុំបានប៉ុណ្ណឹងរស់នៅជុំគ្រួសារប៉ុណ្ណឹងខ្ញុំព្រមហើយអញ្ចឹងបានគេបញ្ញត្តិច្បាប់ដាក់កូន4ហ្នឹងអ่ะបើហ៊ានបណ្ដេញគាត់ទៀតមិនគោរពគាត់ទៀតអានឹងរឿងធំតបងបានគេថ្វាយអង្គមអរគុណឪពុកនោះដាក់ស្នែង4ស្នែងឪពុកទៅផ្ទះអ្នកអាបុនស្នែងអ៊ូស្នែងម៉ែនោះវាយកតាមកលំនាំនោះយល់ទេហ្នឹងហើយវាមករឿងអញ្ចឹងទៅមិនមែនប្រពុតឲ្យធ្វើអញ្ចឹងទេប៉ុន្តែយើងមានដំណើរអញ្ចឹងក៏យើងធ្វើអញ្ចឹងទៅអូគេបដើមគ្នាបំរើអ៊ូគេណាថ្ងៃហ្នឹងមកហើយដល់អញ្ចឹងទៅគេដឹងគេជូនព្រាមនឹងម្នាក់សពុតថ្មីថ្មីមកគូអញ្ចឹងណាអញ្ចឹងវាបាន8គូ4គូសម្លៀកបំពាក់ហើយហៅកផ្លេប៉ិនប្រប៉ៃនៃឥណ្ឌាវាសពុតយកមករុំខ្លួនកានោះដល់អញ្ចឹងទៅក៏យកពាក់កណ្ដាលទៅអរគុណព្រះអាចារ្យនារាគេព្រះអាចារ្យនារាគេព្រះសម្មាសម្ពុទ្ធព្រះអាចារ្យគឺគ្រូកុំតបានលោកគ្រូជួយកុំអីដោះស្រាយមិនរួចទេយកទៅប្រគេនព្រះអង្គទៅនិមន្តព្រះអង្គមកឆាន់ដល់តែមកឆាន់ព្រះអង្គសំដែងធួពីទោសនៃសង្សារវត្តអីសពគ្រប់ចឹងទៅកូនទាំងអស់គ្នាក៏យល់ចាក់ធ្លុះនៅសច្ចធម៌ទៅញាតិញោមយើងថាកូននឹងជាមនុស្សអាក្រក់ណាស់ក៏មិនបានពីព្រោះថានៅពេលដែលភាពលោភលន់មកគ្រប់សង្កត់មកវាវែងមកសាចឹងទៅទោះតែភាពដូចជាផ្ទៃងងឹតដូចជាពពកនឹងត្រូវផាត់ចេញដោយខ្យល់ទៅពន្លឺប្រច័ណ្ឌនឹងវាចេញមកវិញចឹង
កូននឹងចង់ក្រោយទៅជាមនុស្សល្អញញោមទៅជាមនុស្សល្អឃើញសច្ចៈធម៌ទៅជាអរិយបុគ្គលអញ្ចឹងបានថាមនុស្សជើងកាលមិនអាចខ្លាយទៅជារឿងល្អព្រោះមិនតន់ជួបរឿងឬថាមិនតន់ជួបអ្នកដែលអប់រំដែលមានថ្វីមាត់ក្នុងការនិយាយឲ្យគាត់ដឹងកងវែងមកសាចិនទៅអញ្ចឹងបានអ្នកណាដែលស្ដាប់ធម៌មិនតន់យល់ព្រះអង្គមិនចាត់ទុកថាជាសត្រូវឬក៏ជាយ៉ាងណាមួយទេព្រះអង្គគ្រាន់តែចាត់ទុកថាមិនតន់មានឧបនិស្ស័យតែឧបនិស្ស័យមកដល់យល់ហើយណាដូចញាតិញោមខ្លះហ្នឹងគាត់ស្ដាប់អាត្មាគាត់ខឹងណាស់អាពេលមិនយល់គាត់ខឹងណាស់ដល់តែពេលគាត់យល់គាត់អរគុណខ្លះជាយន្តហោះពីស្រុកក្រៅមកអរគុណក៏មានដែរញោមម្នាក់នៅចិត្តអាត្មានោះគាត់ថាអាត្មានឹងដឹងជាសាសនាស្អីគាត់ថាធូបក៏មិនដុតដែរគាត់ខឹងគាត់ថាអាត្មាបំបត្តិប្រពៃណីចេះដល់ពេលគាត់ទៅនៅអាមេរិកទៅគេចែកឌីសនៅណោះទៅវត្តមិនយល់មកកើតដល់ស្ដាប់គាត់យល់ដល់អាត្មាទៅបានគាត់មកសារភាពថាពិតជាកែបនៅចិត្តបឹងឈូកមែនហ្នឹងហើយដល់ទៅនោះបានយល់ដែរប៉ុន្តែពេលដែលមិនតន់យល់ពិបាកនិយាយគ្នាណាពិបាកណាពួកអាត្មាតែងតែសម្ដែងតែរឿងពិតបច្ច្រាស់អ្វីដែលញាតិញោមចង់បានឧទាហរណ៍បើញាតិញោមចង់បានសុខអាត្មាមិនដែលឲ្យសុខទេអាត្មាឲ្យគិតរឿងទុកឲ្យច្រើនឃើញទេញាតិញោមចង់បានសេរីមង្គលសួស្តីពិតប្រាកដអាត្មាអត់ឲ្យស្វែងរកសេរីមង្គលទេថាតើស្អីជាប្រភពនៃអពមង្គលឃើញទេមិនខុសគ្នាពីពេទ្យទេសច្ចៈធัวញាតិញោមពេទ្យដែលពេលយើងឈឺទៅរកពេទ្យពេទ្យមិនដឹងទៅរកជាមកពីណាទេពេទ្យរកតែមុខគត់គឺជំងឺរកជំងឺគឺបានជាបាល់កើតយ៉ាងណាមិញសច្ចៈភាពនៅក្នុងជីវិត